សួស្តីបងប្អូនថ្ងៃនេះលោកគ្រូមានលំហាត់សិស្សបកាយយើងណាលំហាត់នេះគឺនៅក្នុងជីងប្រឡងសិស្សបកាយទូទាំងប្រទេសតាំងពីឆ្នាំ1986ចាំបងចាប់ដើមធ្វើទាំងអស់គ្នាណាលំហាត់នេះលោកគ្រូដាក់លំហាត់លេខ1រ៉ូម៉ាំងអញ្ចឹងលំហាត់ប្រឡងសិស្សបកាយប៉ុន្តែលំហាត់នេះងាយទេវាតាក់ទងទៅនឹងសមាមាត្រអូនមើលនេះអាសមត្ថកម្មមួយនេះសមាមាត្រអូនចូលរួមធ្វើទាំងអស់គ្នាណាមើលគិតសិនណាអូនគិតសិនអាចធ្វើបានណាសាកល្បងខ្លួនឯងសិនមើលយើងអាចធ្វើតាមវិធីជំនួសក៏បានដែរប្រើដូចអាហ្នឹងយើងចងជាប្រព័ន្ធសម័យកាលទៅណាចងជាប្រព័ន្ធសម័យកាលយើងដោះស្រាយតាមវិធីជំនួសដោះស្រាយតាមវិធីជំនួសអូនទាញអាសម័យកាលសមាមាត្រនេះអាសមាមាត្រនេះយើងទាញជំនួសបំបត្តិអញ្ញត្តិណាមួយបំបត្តិអញ្ញត្តិណាមួយទៅយើងអាចធ្វើបានហើយបំបត្តិឲ្យសល់តែអញ្ញត្តិមួយយើងមកជំនួសនៅនេះយើងទាញរក x ចឹងជាទាញរក x ដែលតាក់ទងនឹង z អានេះទាញរក y ដែលតាក់ទងនឹង z អូនត្រូវយល់ថានេះវាស្មើគ្នានេះ x លើ 2វាស្មើនឹង z លើ 8អានេះបើសិនជាធ្វើតាមវិធីជំនួសលោកគ្រូប្រាប់ត្រួសបន្តិចបើសិនជាយើងធ្វើតាមវិធីជំនួសអូនយកអាសមត្ថកម្មចុងក្រោយនេះសមត្ថកម្មទី2នេះអូនយក x លើ 2ហ្នឹងមក x លើ 2វាមិនស្មើនឹង z លើ 8មែនអត់អញ្ចឹងអូនទាញរក x ទៅអូនទាញរក x នាំមក x ទៅនាំ x មិនស្មើបោះលេខ2មកខាងនេះវាមិនទៅជា z លើ4មែនទេ z អា2នេះវាគុណនឹង z នោះវាបាន 2z សម្រួលមួយ8ទៅបាន z លើ4ដូចគ្នាដែរអូនដូចគ្នាដែរ y លើ5ស្មើនឹង z លើ8ណាអញ្ចឹងអូនទាញរក y នាំមក y យើងបោះលេខ5មកខាងនេះវាទៅជា 5z លើ8អានេះទុក 5z សេ57អានេះយើងទុកលេខ2លើ8ចឹងក៏បានដែរ 2z លើ8ដើម្បីឲ្យបានភាគបែងដូចគ្នាក៏បានដែរក្រោយមកអូនយកទៅជំនួសនេះ y x នេះដល់ស្មើអញ្ចឹងយើងជំនួសក្នុងសមត្ថកម្មទី1នេះមកy នេះអូនជំនួសទៅសមត្ថកម្មទី2មកវាសល់តែអញ្ញត្តិ z ហើយលំហាត់ហ្នឹងសល់តែអញ្ញត្តិ z អូនអាចដោះស្រាយរក z ចេញពេលដែលឃើញ z ប្រមាណយើងមកដាក់កន្លែងហ្នឹងវិញឃើញ x ពេលដែលឃើញ z ប្រមាណដោះស្រាយយើងដាក់កន្លែងនេះវិញឃើញ y អញ្ចឹងងាយលំហាត់ហ្នឹងដោះស្រាយតាមវិធីជំនួសហ្នឹងក៏ងាយដែរតែលោកគ្រូមិនធ្វើតាមជំនួសហ្នឹងទេលោកគ្រូធ្វើតាមលក្ខណៈសមាមាត្រតោះអូខេអញ្ចឹងលោកគ្រូដោះស្រាយមាន2របៀបដោះស្រាយ2របៀបទៀតឲ្យបងប្អូនមើលដាក់ចម្លើយតោះយើងសុខចិត្តចេះស្ដាប់គេមើលគេឲ្យដឹងពីរបៀបធ្វើឲ្យបានច្រើនណាតើលំហាត់មួយហ្នឹងគេអាចដោះស្រាយបានប្រមាណរបៀបកាលណាយើងចេះបានច្រើនរបៀបមានន័យថាយើងចេះច្រើនក្បាច់យើងចេះច្រើនច្រកអញ្ចឹងថ្ងៃក្រោយជួបលំហាត់ប្រភេទអស់ហ្នឹងបងអូនអាចមានវិធីសាស្ត្រក្នុងការដោះស្រាយបានដោយងាយណាអញ្ចឹងដោះស្រាយយើងស្រេចតែយើងទេយើងមើលថាដល់ពេលយើងចេះច្រើនវិធីអញ្ចឹងទៅចេះច្រើនវិធីយើងដឹងហើយយើង select យកមើលតើវិធីមួយណាងាយជាងហើយច្បាស់លាស់ជាងអញ្ចឹងបងអូនយល់អាចដោះស្រាយបានអូខេអញ្ចឹងយើងចាប់ដើមលោកគ្រូដាក់ថាមានវិធីលោកគ្រូដាក់ថាវិធីទី1ចុះណារបៀបទី1វិធីទី1របៀបក៏បានដែររបៀបទី1របៀបទី1ណាប៉ុន្តែពេលប្រឡងអូនមិនចាំថាលំហាត់នឹងអាចដោះបាន3របៀបអូនធ្វើទាំង3របៀបមិនមែនទេអូនធ្វើរបៀបណាមួយក្នុងចំណោមទាំង3របៀបហ្នឹងអូនធ្វើរបៀបណាមួយក៏បានដែរអញ្ចឹងតែលោកគ្រូដោះស្រាយឲ្យប្រាប់អូនចេះច្រើនរបៀបទៅក្រែងលោពេលខ្លះអូនខ្លះរបៀបទី1លោកគ្រូប្រាប់អត់យល់ប៉ុន្តែយល់របៀបទី2ហើយបងអូនខ្លះវិញរបៀបទី2អត់យល់របៀបទី1វិញគិតថារបៀបទី1ងាយជាងមនុស្សយើងចិត្តខុសគ្នាដល់យើងដាក់ថារបៀបទី1ដាក់រកអញ្ចឹងមករក x y z រក x y និង z លោកគ្រូផ្លេចបញ្ជាក់ប្រធានលំហាត់ផ្លេចបញ្ជាក់ x y z ជាធាតុរបស់គុយនៃសំណុំសក្តិទានហ្នឹងហើយនេះគេប្រាប់ការលំហាត់មុនក៏គេប្រាប់ដែរណាប្រាប់ថាសំណុំគុយប៉ុន្តែអត់បានបញ្ជាក់ថាសំណុំសក្តិទានគុយហ្នឹងគឺជាសំណុំចំនួនសក្តិទានណាសំណុំចំនួនសក្តិទានវាមានទម្រង់វាសំណុំចំនួនសក្តិទានវាមានទម្រង់វាគឺ a លើ b វាគេសំដៅទៅលើទម្រង់ពភាគ a លើ b ប៉ុន្តែបើយើងរាប់ពីចំនួនសក្តិទានសួរថាចំនួនសក្តិទានមានអីខ្លះចំនួនសក្តិទានណាចំនួនសក្តិទានមានអីខ្លះចំនួនសក្តិទានមានចំនួនពភាគហ្នឹងហើយពភាគ a លើ b ហ្នឹងពភាគចុះចំនួនគុតក៏ជាចំនួនសក្តិទានដែរមិនលោកគ្រូនិយាយអញ្ចឹងបើលោកគ្រូនិយាយថាចំនួនសក្តិទានជាពភាគចំនួនគុតមិនបានសក្តិទានដែរចំនួនគុតក៏ជាពភាគដែរតើអូនចំនួនគុតក៏ជាពភាគដែរគ្រាន់តែវាភាគបាយវាមួយសួរថាលោកគ្រូសេលេខ5ទៅទេ
លោកគ្រូសេតែលេខ5លេខ5ហ្នឹងក៏មានភាគបាយដែរភាគបាយវាមួយអញ្ចឹងលេខ5ហ្នឹងក៏ជាចំនួនសក្តិទានដែរចំនួនសក្តិទានមានដូចជាចំនួនគុត ចំនួនគុត relative ចំនួនគុត relative គាត់និយាយចំនួនគុត relative យើងអាចរាប់ថយក្រោយរាប់ចំនួនអវិជ្ជមាននិងចំនួនវិជ្ជមានដែរចំនួនគុត relative យើងរាប់តិចចំនួនវិជ្ជមាននិងអវិជ្ជមានចំនួនពភាគចំនួនទស្សភាគណាទស្សភាគក៏នៅក្នុងចង្កោមចំនួនសក្តិទាននឹងដែរទស្សភាគវាកើតឡើងមកពីណាទស្សភាគវាកើតឡើងមកពីពភាគហ្នឹងហើយពភាគដែលគេសម្រួលអត់បានពភាគដែលចែកលេខអត់ដាច់យើងចែកពភាគទៅចែកភាគវាចេញជាលទ្ធផលទស្សភាគហ្នឹងហើយណាហើយចំនួនទស្សភាគខួបអញ្ចឹងវាមានទាំងប្រមាណដែលលោកគ្រូរាប់មិញចំនួនសក្តិទានមានដូចជាចំនួនគុតចំនួនទស្សភាគចំនួនទស្សភាគខួបហើយនឹងចំនួនគុត relative អាហ្នឹងទាំងអស់ហ្នឹងហើយគេហៅថាចំនួនសក្តិទានអញ្ចឹងលំហាត់នេះគេឲ្យរកចម្លើយលទ្ធផលរបស់វាជាចំនួនសក្តិទានអញ្ចឹងមានន័យថាដែលនៅក្នុងចំសង្កោមអស់ហ្នឹងដែលលោកគ្រូរាប់មិញចម្លើយរបស់វាលទ្ធផលវាអាចជាប្រភេទលទ្ធផលវាអាចជាចំនួនគុតអាចជាចំនួនគុត relative ហ្នឹងណាទាំងអស់ហ្នឹងអញ្ចឹងអូខេអញ្ចឹងអូនយល់ចំនួនសក្តិទានហើយឥឡូវយើងចូលមើលសមត្ថកម្មទី2ណារបៀបទី1នេះលោកគ្រូដោះស្រាយយកសមត្ថកម្មទី2មកនិយាយប៉ុន្តែលោកគ្រូដោះស្រាយផ្សេងពីចំនួននេះណាយើងមានសមត្ថកម្មបូក z ស្មើ3នេះហើយយើងតាំងនេះសមត្ថកម្មទី2 x លើ2ស្មើ y លើ5ស្មើ z លើ8តាំងដោយចំនួនណាមួយតាំងដោយចំនួន t មួយឬក៏ k មួយស្រេចចិត្តយើងតាំងចំនួនហ្នឹងនេះវាជាចំនួនដែលនេះពភាគទាំងប្រមាណហ្នឹងមានតម្លៃស្មើគ្នាស្មើទៅនឹងចំនួនអីមួយស្មើទៅនឹងចំនួន t មួយណាអញ្ចឹងយើងតាំងបែបហ្នឹងក្រោយមកដោយលោកគ្រូបានបញ្ជាក់មិញនេះ x លើ2វាស្មើនឹង y លើ5ស្មើនឹង z លើ8វាមិនស្មើនឹង t ដែរអញ្ចឹងយើងទាញឡើងហ្នឹងអូនទាញឡើងហ្នឹងx លើ2អូនយល់ឡើងហ្នឹងនេះយល់ឡើងលោកគ្រូសេហ្នឹងx លើ2ស្មើ t ឃើញអត់ x លើ2ស្មើ t អញ្ចឹងនាំឲ្យ t នាំមក x ចាំរក x នាំ x ស្មើ2គុណ t បោះលេខ2ភាគបែងប្រវត្តិមកនេះគុណ2គុណ t ដូចគ្នាដែរអូនធ្វើអញ្ចឹងទៀតណា y លើ5អញ្ចឹងអានេះជាវិធីសាស្ត្ររបស់គេណាអញ្ចឹងវិធីសាស្ត្រទី1គេអាចធ្វើអញ្ចឹងបានណាចាអូនឆ្ងល់ថាលោកគ្រូបាន t មកពីណាt នេះគឺជាតម្លៃយើងតាំងទេជាចំនួន t ដែលយើងតាំងទេអូនតាំងអីផ្សេងពីហ្នឹងក៏បានដែរតាំង a ឬក៏ b ឬក៏ c អីក៏បានតែចិត្តយើងអញ្ចឹងទាញរក y អញ្ចឹងរបៀបធ្វើរបស់គេធ្វើអញ្ចឹងណាy ស្មើនឹងគាត់5អានេះ5គុណឲ្យ t ហើយសួរថាចាំមើលមូលហេតុអីបានគេតាំងអញ្ចឹងវាមានប្រយោជន៍អីគេចាំមើលមានប្រយោជន៍យ៉ាងម៉េចអាចធ្វើឲ្យយើងឈានដំណើរដោះស្រាយបានណាទៅជាផ្លូវយើងអាចដោះស្រាយបានដោយធូរ8 t នេះអញ្ចឹងអូនយកតម្លៃហ្នឹងហើយទាញយកនេះមើលកលេចមើលសមត្ថកម្មទី1វិញ x បូក y បូក z ស្មើ3មែនអត់អញ្ចឹងអាហ្នឹង x y z ហ្នឹងនេះ x ស្មើប៉ុណ្ណា y ស្មើប៉ុណ្ណា z ស្មើប៉ុណ្ណាយកទាំងអស់ហ្នឹងយកទៅជំនួសឡើងនេះជំនួសក្នុងសមត្ថកម្មទី1នេះឃើញទេអញ្ចឹងយើងបានឡើងនេះលោកគ្រូសេបិចក្រហមចុះឲ្យអូនសម្គាល់ឡើងហ្នឹងយើងបានឡើងនេះអូនមើលអានេះសមត្ថកម្មទី1ដែល x បូក y បូក z ស្មើ3ហ្នឹងអាហ្នឹង y នេះវាទៅជាចេះយើងបាននឹង 2t ហ្នឹង x ឡើងហ្នឹង x នេះសញ្ញាបូកនៅកណ្ដាលអូនតាមតនណាអូនតនណាឥឡូវលោកគ្រូឲ្យមើលឡើងហ្នឹងវិញនេះមើលឡើងនេះខ្លាចអូនយល់ឡើងម្ដុំមកនេះសមត្ថកម្មរបៀបធ្វើលំហាត់ហ្នឹងគេធ្វើអញ្ចឹងអូនសមត្ថកម្មទី2ហ្នឹងគេតាំងមកអញ្ចឹងអានេះសមាមាត្រហ្នឹងគេតាំងមកអញ្ចឹងឲ្យទាញចឹងមកអញ្ចឹងអូនយល់អញ្ចឹងហើយយកទៅy គឺ 5t បូកឲ្យ z វា 8t បូកចូលគ្នាទៅលទ្ធផលប៉ុន្មាននេះលទ្ធផលរបស់វា3ឃើញអត់អូនឃើញទេអញ្ចឹងបូកអានេះមកអូនបូកជាក់ស្ដែងនេះមក 2t បូក 5t បូក 8t បាន 15t មែនទេបាន 15t ស្មើ 3អូនទាញរក t មកទាញរក t ស្មើ 3 ចែក 15 3 ចែក 15អូនអាចសម្រួលវាសម្រួលនឹង3ទៅសល់ 1/5 អញ្ចឹង 1/5 នឹងជាស្អី 1/5 នឹងជាស្អី 1/5 នឹងជាតម្លៃរបស់តេនេះឡើយនេះជាតម្លៃរបស់តេអញ្ចឹងយើងជំនួសឡើយនេះ
យើងយកអាហ្នឹងមកជំនួសកន្លែងនេះមកយើងមិនឃើញ x យកអាហ្នឹងមកជំនួសនេះមកមិនឃើញ y យកអាហ្នឹងជំនួសនេះមកមិនឃើញ z អញ្ចឹងឃើញអូនមើលឃើញចម្លើយប៉ុណ្ណឹងអូនមើលឃើញចម្លើយ x y z លំហាត់ហ្នឹងរក x y z អញ្ចឹងយើងបានហើយនោះ x ស្មើអីអូន x ស្មើកន្លែងណានេះ x ស្មើ 2 តេយើងចេះ x ស្មើ 2 គុណឲ្យ 1/5 ណាដោយសារតេយើង 1/5 អញ្ចឹងវាស្មើនឹង 2/5 នេះចម្លើយវាស្ថិតនៅក្នុងសំណុំគុយហើយចម្លើយវាស្ថិតនៅក្នុងចំនួនសក្តិទានហើយដូចគ្នាដែរ y ស្មើ5គុណឲ្យ 1/5 1/5សម្រួលទៅនៅសល់1នេះលេខ1ហ្នឹងក៏ជាសំណុំគុយដែរលេខ1ហ្នឹងក៏ជាសំណុំចំនួនសក្តិទានដែរz ស្មើនឹងអីគេ8តេ8គុណតេ1/5 អញ្ចឹងស្មើនឹង8/5ឃើញណាចេញចម្លើយអូនដូច្នេះ x ស្មើនឹង 2/5 y ស្មើ 1 និង z ស្មើ 8/5 ចប់នេះរបៀបទី1ឥឡូវគ្រូធ្វើរបៀបទី2មួយទៀតណារបៀបទី2អូនយល់ទេចេះណារបៀបទី1អូនអូខេណារបៀបទី2អូនមើលរបៀបទី2ដាក់ចឹងដែរដាក់រក x y z រក x y និង z យើងមើលអាសមាតកម្មប្រើសមាតកម្មទី2នឹងមកណាសមាតកម្មទី1ដាក់ថាយើងមានសមាតកម្មទី1ចេះសិនអានឹងសមាតកម្មយើងមានសេហ្នឹងដែរយើងមានសមាតកម្មទី1 x បូក y បូក z វាស្មើនឹង3នឹងx លើម៉ាណូន x លើ2ស្មើនឹង y លើ5ស្មើនឹង z លើ8អញ្ចឹងវាស្មើតាមលក្ខណៈសមាមាត្រតាមលក្ខណៈផលធៀបស្មើតគ្នាវាមានរូបមន្តវាមានលក្ខណៈរបស់វាណាលក្ខណៈរូបមន្តផលធៀបស្មើតគ្នាលក្ខណៈផលធៀបស្មើតគ្នាអូននេះចេះ a លើ b ស្មើ c លើ d ស្មើ e លើ f លក្ខណៈផលធៀបស្មើតគ្នាគេអាចស្មើទៅមុខទៀតអាចយកភាគយកបូកភាគយកអាចយកភាគយកបូកភាគយក a បូក c បូកអញ្ចឹងទៅស្មើណាភាគបែងរបស់វាបូកចូលគ្នាដែរ b បូក d បូក f ស្មើអញ្ចឹងណាឬអាចស្មើចេះបើដាក់ភាគយកលោកគ្រូដាក់ដក a ដក c ដក e អញ្ចឹងភាគបែងក៏ត្រូវដាក់ដកជាគូគ្នាវាដែរជាគូដែលធាតុត្រូវគ្នាដែរ b ត្រូវដាក់ b មើលអាលើនេះគេដាក់ដក c ចឹងអាក្រោមត្រូវដាក់ដក d ដែរអាលើគេដាក់ដក e អាក្រោមគេដាក់ដក f ដែរអូនយល់ហ្នឹងណាបើសិនជាលើគេដាក់បូកអាក្រោមដាក់បូកដែរណាអាហ្នឹងចឹងគូអញ្ចឹងលក្ខណៈផលធៀបតគ្នានេះរូបមន្តនេះលក្ខណៈផលធៀបស្មើតគ្នាហ្នឹងមានយើងប្រើតាមលក្ខណៈហ្នឹងអូនដឹងអូនត្រូវដឹងលក្ខណៈហ្នឹងមួយអូនចាំលក្ខណៈសមាមាត្រផលធៀបតគ្នាហ្នឹងណាអញ្ចឹងយើងប្រើហ្នឹងប្រើយើងស្មើអីគេស្មើ x បូក y អូនបូក z ណាបូក z លើភាគបែងបូកភាគបែងដែរ2បូក5បូក5 3អញ្ចឹងហ៎អញ្ចឹងដោយលោកគ្រូបានប្រាប់ចឹងចុះលោកគ្រូគេបើសិនយើងឆ្ងល់ថាលោកគ្រូមិនបាននឹកឃើញថាត្រូវបូកចុះខ្ញុំដាក់ដកបានទេដកបានប៉ុន្តែបងអូនធ្វើទៅមុខទៀតវាអត់ទៅអត់រួចដោយសារអីគេដោយសារគេដាក់បូកអូនមើលឡើងលោកគ្រូដាក់ហេតុអីបានដាក់បូកលោកគ្រូមើលអាសមាតកម្មទី1ឃើញទេអូនឃើញដល់ពេលដាក់បូកចឹងដូចធ្វើតម្រូវឲ្យដូចអាសមាតកម្មទី1សមាតកម្មទី1អូនមើលអានេះមើល x បូក y បូក z ស្មើ3អញ្ចឹងយើងធ្វើអាហ្នឹងតម្រូវអាហ្នឹងបើសិនជាសមាតកម្មទី1បើសិនសមាតកម្មទី1កន្លែងហ្នឹងវាដកអញ្ចឹងលោកគ្រូដាក់កន្លែងនេះដកដែរលោកដាក់កន្លែងនេះដកដែរនេះដកអានេះក៏ដាក់ដកដែរឃើញទេដាក់ដកអញ្ចឹងដែរដល់ពេលដកទៅវាត្រូវសមាតកម្មទី1យើងអាចយកតម្លៃហ្នឹងមកជំនួសចូលកន្លែងហ្នឹងអញ្ចឹងគេធ្វើអាហ្នឹងដើម្បីរំពឹងថាយកអាតម្លៃសមាតកម្មទី1ហ្នឹងយកមកជំនួសហ្នឹងតាអូនគោលបំណងគេអញ្ចឹងកាលណាគេធ្វើអីមួយគេគិតពីគោលបំណងគិតពីអត្ថប្រយោជន៍តើយើងធ្វើអញ្ចឹងវាមានប្រយោជន៍អីគេយើងធ្វើអញ្ចឹងដើម្បីអីណាហ្នឹងអញ្ចឹងលោកគ្រូធ្វើអញ្ចឹងដើម្បីអីគេដើម្បីនេះជំនួសយកសមាតកម្មទី1នេះជំនួសមកដាក់លេខ3ចូលមកអូនដាក់លេខ3ចូលមកហ្នឹងអានេះ x បូក y បូក z ដាក់លេខ3ចូលនេះផ្លុក
giật ngó ba lịch bay màu vì ná ba lịch bay đó mà làm tìm mùi nữa nè anh đi bốc trôi nhé bạn đập ràm chân đi trôi lùm noa mà đi với nhé này giờ hàng lại tê đi với nhé lại tàng với và kho tạc lại tàng tích đi đó tạm bất nó bị cao tranh vì mấy thiêng vớiแต่มวยđây anh đi cần lựcนั่นคือtranh vì kiaแต่มวยđây là lẹ cái nèพอทิปสมาร์ตเนี่ยนี่ยังเตียงtranh vì hàng lại tàngนี่ตามbất đó lẹ cái nèพอทิปสมาร์ตเนี่ยนั่งต่อจังยังaiสำรวจนั่งสำรวจสมาไอ้เก๋สมามวยเพี้ยปรามจังโดยเคลียร์ได้เนี่ยจังอะไรนั่งมวยเพี้ยปรามนี่จีดำไลสมาแต่นั่งเอ็กเลปีแม่นะเอ็กเลปีสมามวยเพี้ยปรามมันเมื่อสมาต่อเนี่ยอันนี้ตามปัดcái thở được xâyสมาแต่มุกบันโอนยุลบันตายได้ซาไอ้เก๋ได้ซาออกดาเขียนนะคือละกายยังไปบล้อออกจังยังไอ้จะxây trong một hòmตายเป็นสมาต่อเนี่ยแต่สมาต่อเนี่ยแต่มุกจังเป็นในท่ารึกลเวียหรือกลเวียปีเอ็กเลปีนะเวียสมาหนึ่งมวยเพียปรามตาโอนจังยังตีโรเอ็กงอมเอ็กยังประวัติเลยปีมาครั้งนี้ยังกลมวยแล้วปีกลมวยกลควายเนี่ยกลควายทั้งบ้านปีเพียปรามโดยขณะได้โอนอีกไรเลปรามสมาหนึ่งมวยเพียปรามโอนกวอดจังเมาอีกไรสมาหนึ่งกลตัวนี้มามวยโดยขณะได้สัตว์ตีระสัตว์เลผมใบสมามวยเพียปรามจังตีโรสัตออนกวาดเหล็กนี่มาข้างในหมอบ้านผมใบเพียปรามจังจำลายโดยแต่เคลียร์เตยังฉลาดโดยชนะนะฉลาดโดยชนะเอ็กซ์มาจังมาบ้านนั่นนะจังโอนอาเจทัวบ้านดอกใบระเบียบป่ะจังระเบียบได้หรือกูลบเจ้าหรือกูอัดดอกเสียนั่นตามที่จำนวนจังเกาะบ้านยังปลาตามวิธีแบบนี้เกาะบ้านต่างจังเกาะบ้านปลาวิธีตามแหลกนะสมามาดนี่เกาะบ้านโอนบ้านเจหรือกูสังคมทับโอนเจปีแหลกนะสมามาดหรือกูเซหรือผมมนออกไหลเนี่ยนี่แหละคณะสมามาดอ่อนเยอะเลยนะจับไปทางไงแต่ตามเพื่อนแหละคณะสมามาดนี่มีเมียนตังไปถนัดตีปรำปีมาอ๋อตีปรำปีตีปรำใบโจดอตีปรำบุญก็ยังเมียนได้นะเมียนอะไรนี่จีรำหัดสบกายจังโอนจีเยี่ยมดอกสลายจีเยี่ยมมือแล้วมือให้เพื่อคนไอหลังวิ่งนะแล้วโอนยนเฮ้ยโอนมาโอนมือเต้นยนหรือกูเฮ้ยโอนเถอะแต่สะปีสมัติเพียบโอนเพื่อแต่เซครูนไอเรียนนะหรือกูเนยแต่ดำแต่ได้หรือกูเรียนเถอะแต่เพื่อครูนไอนี่สำคัญคืออันวัดครูนไอคือมันเจ๊นะโอเคจังเป็นนังเจ๊นะจูนโปสำนักละอสับเพียบละอแต่ออกเนี่ยจุดเนี่ยในวิดีโอกรอยนะ